រដ្ឋមន្ត្រីថ្មីនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកដិតទីណាប្រាជ្ញាចាត់ក្នុងការបម្រើផលប្រយោជន៍កសិករខ្មែរបើទោះបីជាលោកមិនមានជំនាញក្នុងការដាំដុះនិងការបង្កបង្កើនផលកសិកម្ម កាលពីថ្ងៃទី17ខែតុលានេះលោកដិតទីណាដែលគេស្គាល់ថាជាកូនប្រុសប្រធានតុលាការកំពូលលោកដិតមន្តីបានស្បត់ចូលកាន់តំណែងក្រោយអធិបតីភាពរបស់លោកអ៊ុនពលមនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតាំងជារដ្ឋមន្ត្រីកសិកម្មស្ដីទីពេលដែលរដ្ឋមន្ត្រីកសិកម្មចាស់លោកវែងសាខុនត្រូវបានដកចេញពីតំណែងក្រោមហេតុផលខ្វះកិច្ចសហការជាមួយរដ្ឋមន្ត្រីឯទៀតន
ក្រសួងកសិកម្មនិងសហគមន៍ដែលលោកជាអធិបតីចង់ខ្ពស់នៅក្រសួងចំនួន2គឺក្រសួងរៃនិងធម្មពលនិងក្រសួងពាណិជ្ជកម្ម អ្វីដែលសំខាន់គឺបំរើផលប្រយោជន៍ប្រជាពលរដ្ឋកម្ពុជាយើងនេះគឺជាការប្រាជ្ញាចិត្តរបស់ខ្ញុំបាទលោកដិតទីណាបន្ថែមថាវិស័យកសិកម្មនឹងត្រូវបានធ្វើឲ្យល្អប្រសើរជាងមុនប្រសិនបើមានកិច្ចសហការល្អរវាងស្ថាប័នរដ្ឋនិងភាគីពាក់ព័ន្ធក្នុងវិស័យនេះលើកិច្ចការសំខាន់ៗមួយចំនួនដែលរួមមានការស្វែងយល់ពីទីផ្សារកសិកម្មនិងតម្រូវការសម្រាប់ផលិតផលកសិកម្មជាដើមដូច្នេះបើសិនជាយើងមិនបានយល់ពីទីផ្សារ បាទនៅក្នុងចំណុចនេះខ្ញុំយល់ថាអ្វីដែលគួរធ្វើទៅថ្ងៃមុខគឺជាការចូលរួមទាំងអស់គ្នាមិនមែនតែខ្ញុំបាទម្នាក់ឯងជារដ្ឋមន្ត្រីអាចធ្វើការងារតែមន្ត្រីយើងត្រូវចូលរួមសិក្សាជាមួយគ្នាពិនិត្យមើលជាមួយគ្នាលទ្ធភាពក្នុងការសម្របសម្រួលជាមួយនឹងទីផ្សារយើងមិនអាចទៅកែសម្រួលទីផ្សារបានទេប៉ុន្តែយើងយល់ពីទីផ្សារសម្របសម្រួលជាមួយទីផ្សារឥឡូវបើសិនជាយើងបានយល់ហើយចំណុចទី2អ្នកទៅចូលរួមសំខាន់បំផុតក
ដែលធ្លាប់ធ្វើការនៅក្រសួងមុនៗបូករួមការស្វែងយល់បន្ថែមទាក់ទងនឹងចំណេះដឹងកសិកម្មនិងធ្វើរូបលោកអាចកាន់ចង្កត់ដឹកនាំវិស័យកសិកម្មនេះរីកចម្រើនទៅមុខបាន អញ្ចឹង ចំការនៃបទពិសោធន៍នេះគឺជាផ្នែកមួយដែលឲ្យយើងដឹងថាអ្វីដែលត្រូវដើរទៅឆ្វេងទៅស្ដាំទៅជាឬក្ដៅឯចំណេះដែលបានមកពីអ្នកជំនាញគឺផ្នែកមួយទៀតដែលនិយាយថាគេមួយចំនួនដែលគាត់ដើរទៅហើយច្បាស់ចងក្រងជាភៅមកយ៉ាងមិនចឹងបូកឯងទៅចំណុចទី២នេះហើយដែលធ្វើឲ្យខ្ញុំមានសុខភាពយំថាទោះវិស័យនេះទោះវិស័យនេះថ្មីសម្រាប់ខ្ញុំប៉ុន្តែខ្ញុំគិតថាខ្ញុំនៅអាច ស្របពេលដែលមានការផ្លាស់ប្តូររដ្ឋមន្ត្រីថ្មីនៃក្រសួងកសិកម្មនេះសមាគមដែលធ្វើការលើវិស័យចិញ្ចឹមសត្វនៅកម្ពុជារំពឹងថារដ្ឋមន្ត្រីថ្មីនឹងធ្វើការចាត់ស្និទ្ធជាមួយកសិករជាពិសេសដោះស្រាយបញ្ហាប្រឈមរ៉ាំរ៉ៃគឺទីផ្សារសម្រាប់ផលិតផលកសិកម្មប្រធានសមាគមអ្នកចិញ្ចឹមសត្វនៅកម្ពុជាលោកស្រុនពៅប្រាប់ VOA នៅថ្ងៃអង្គារនេះថាក្រសួងកសិកម្មដែលលោកថាជាអាណាព្យាបាលរបស់កសិករគួរពិនិត្យមើលនិ
tiếp xa khăn ông xa rốc để thua khát băng đó nét phát lật. Cần mấy lăng này, để sách chọc này, à nâng một ôn kết mới được phát bỏ rõ vì xa anh châm tham ổ. Thái dưới của mình bật tục từ rít đoạt hợp viên mạng này, đời xa ấy, đời xa vì xa anh châm sát đi, như cán lăng, đời xa bóng ôn quật nhiệt, là bà lòng mòn liệu mòn châm sát, mòn của đôi chú, đôi ấy dân, đi ấy, cô của bay ấy chân thế, nế, quật đoạn mà lơ ca anh châm, chẳng như lơ, tuy là lơ ca thì xa, chẳng những miên tà kích cụ thua ca nòm chanh thiệt, tôi nhưng lơ hơi những thời tật thua ca nòm chanh. Trong lại bà thiên khổng phát xa này xa mà công viên rì và bà có Campuchia, lục sọc ra đại rộng băng thá, rốt môn trái thamấy, nâng bắt đầu sẽ kể đây sẵn khâm đạo bà chìa bố rốt, chìa bị xe về rì và bà có, nông ca chủ đạo xa lại bánh hà bà chớm, đưa chìa bánh hà tiếp xa, ca bông rừng dân được ca tựa bình nít con đập hiệp trái nôm chốn, đại cổ rộp tam sẵn đạo bà bán về rì và bà cam. Lục bằng thêm thá, ca bông rừng dân được ca bình nít con đập hiệp trái nôm chốn, có chìa cả ta xâm khăn muối, đại á chùi ai cả sẽ có, nâng mà chắc cả sẽ tham trình nơi sọc kia nó thấy kia nó khai những phong vẫn hết ấy à thấy để nằm chỗ nó bị thảo chẳng ấy chỉ bị bạn chẳng nhầm cầm đại nằm rầm tay mây lục chỉ bàn vuông lục nằng chuôi mưa lộng pi bàn hà cả nằm chỗ nó ở miền cả tuốt đất ở miền bầm lạp hiếp ở miền cả băng phun ấy thầm thở dần tới những ai đang bực chạy bà này bạn lục bằng thèm tha nhóm mà rung kia chỉ mũi nằng rót hà bị bá đầm bay áp lúa vì say và ri đập cam ớt thế này vô bài đại lãnh phát hiện xem công sầm quan giả hạ công cả sẽ co cam bị chia lục thanh sa vướn và vì ai cả bị biết mây ni thá
បើទោះបីជាមានការផ្លាស់ប្តូររដ្ឋមន្ត្រីយ៉ាងណាក៏ដោយក៏វិស័យកសិកម្មមិនអាចឃើញមានកំណើនមួយប្រកបដោយចីរភាពប្រសិនបើរដ្ឋមន្ត្រីថ្មីនៅមិនមានឆន្ទៈក្នុងការដោះស្រាយបញ្ហាប្រឈមរបស់កសិករដូចជាបញ្ហាទីផ្សារបញ្ហាទុនបញ្ហាប្រព័ន្ធធារាសាស្ត្រនិងបច្ចេកទេសជាដើមនោះរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងសេដ្ឋកិច្ចលោកអ៊ុនពាន់ម៉ានីរតបានថ្លែងនៅក្នុងពិធីផ្ទេនិងប្រគល់តំណែងរដ្ឋមន្ត្រីក្រសួងកសិកម្មនៅថ្ងៃទី17ខែតុលាដែលបានផ្ដល់ការកត់សម្គាល់ថារាជរដ្ឋាភិបាលនៅតែចាត់ទុកវិស័យកសិកម្មជាវិស័យអាទិភាពទាំងទៅលើទិដ្ឋភាពសន្តិសុខស្បៀងការរក្សាលំនឹងជីវភាពប្រជាពលរដ្ឋក្នុងពេលមានវិបត្តិការបង្កើតការងារនិងការចូលរួមក្នុងការជំរុញកំណើនសេដ្ឋកិច្ចជាតិប៉ុន្តែលោកថាវិស័យកសិកម្មនៅតែរួចរឹតដោយបញ្ហាប្រឈមមួយចំនួនដូចជាកំណើនផលិតភាពកសិកម្មនៅមានកម្រិតទាបសារកតាកង្វះការប្រើប្រាស់ពូជសត្វល្អកង្វះការអនុវត្តបច្ចេកទេសនិងបច្ចេកវិទ្យាសមស្របហើយប្រព័ន្ធស្រោចស្រពក៏មិនទាន់ប្រតិក្រឡាគ្នាគ្រប់ជ្រុងជ្រោយនិងបញ្ហាផ្សេងទៀតដូចជាការធ្លាក់គុណភាពដីកសិកម្មកង្វះហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងក្រោយពេលប្រមូលផលនិងកង្វះការកែច្នៃផលិតផលកសិកម្មជាដើមក្រៅពីនេះលោកអ៊ុនពាន់ម៉ានីរតសង្កេតឃើញថាការនាំចេញផលិតផលកសិកម្មភាគច្រើនទៅកាន់ប្រទេសជិតខាងនៅមានលក្ខណៈក្រៅផ្លូវការដែលជាទូទៅទទួលរងហានិភ័យនៃការប្រែប្រួលថ្លៃកង្វះការសម្រោចរដ្ឋស្ថាប័ននឹងការធ្វើសកម្មនីកម្មគម្រោងនិងកម្មវិធីពាក់ព័ន្ធនឹងវិស័យកសិកម្មបើតាមលោកអ៊ុនពាន់ម៉ានីរតវិស័យកសិកម្មបានរួមចំណែកប្រមាណ 60% ក្នុងការកាត់បន្ថយភាពក្រីក្រឲ្យធ្លាក់ពីអត្រា 50% ក្នុងឆ្នាំ2007មកត្រឹម 21% ក្នុងឆ្នាំ2011ហើយលោកថាក្នុងឆ្នាំ2021វិស័យកសិកម្មបានរួមចំណែកប្រមាណ 22.8% ក្នុងផលិតផលក្នុងស្រុកសរុបនឹងការបង្កើតការងារជូនប្រជាពលរដ្ឋប្រមាណជាង3 លាននាក់រីឯពីរាជធានីភ្នំពេញខ្ញុំដោះលៀបVOA